ទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់ព័ត៌មានដុនបូស្កូតកលំដាប់តទៅនេះសូមជូនមេតិការព័ត៌មានលោកអភិបាលអូលីវីយេបានអញ្ជើញមកកាន់សាលាបច្ចេកទេសដុនបូស្កូខេត្តប្រសេនុនៅល្ងាចថ្ងៃសៅរ៍ទី16ខែធ្នូនេះមានការប្រពន្ធធ្វើពិធីអភិបូជានៅព្រះវិហារសាលាដុនបូស្កូខេត្តប្រសេនុនោះដែលមានការអញ្ជើញចូលរួមពីសំណាក់លោកអភិបាលអូលីវីយេ ជាអភិបាលថ្មីនៃប្រសហគមន៍កាតូលិកភូមិភាគភ្នំពេញរួមទាំងលោកឪពុកចនវិសិលជាអធិការនៃសាលាបច្ចេកទេសដុនបូស្កូខេត្តប្រសេនុនិងសិស្សានុសិស្សដែលជាគ្រីបរិស័ទចូលរួមយ៉ាងច្រើនកកកនៅក្នុងពិធីអភិបូជានេះដែរលោកក៏បានណែនាំដល់យុវជនទាំងអស់ឲ្យកិត្តខំយកចិត្តទុកដាក់រៀនសូត្រស្ដាប់តាមដំបូន្មានរបស់លោកគ្រូអ្នកគ្រូដើម្បីក្លាយជាពលរដ្ឋល្អនៅក្នុងសង្គម នៅពេលចប់ពិធីអភិបូជាលោកក៏បានប្រគល់វត្ថុអនុស្សាវរីយ៍ព្រមទាំងថតរូបជួបជុំគ្នាដើម្បីទុកជាអនុស្សាវរីយ៍ផងដែរ ព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា